ព្រះសម្មាសម្ពុទ្ធជាបរមគ្រូលោកឲ្យតម្លៃមនុស្សទេណាញោមញាលោកឲ្យតម្លៃមនុស្សទេតែដល់ញោមញាមិនដឹងថាឲ្យតម្លៃទៅទេវតាប្រពន្ធលោកឲ្យតម្លៃមនុស្សទេវតាមានមែនប្រពន្ធលោកសំដែងថាទេវតាមានមែនប៉ុន្តែដែលទៅកើតជាទេវតាតើដោយហេតុអីវាមានហេតុទេទេវតាជាផលមនុស្សជាហេតុអាម៉ានេះញោមញានេះញោមញាដែលកសាងសមតិផលកុសលស្អីសពបែបសពយ៉ាងហ្នឹងហើយមនុស្សហ្នឹងដែលអស់ជីវិតទៅកើតជាទេវតាអានេះហេតុគឺមនុស្សធ្វើល្អទេពេលដែលឈ្មោះថាពុទ្ធគឺលើកទូលមានព្រានបដៅមនុស្សឲ្យប្រព្រឹត្តល្អដោយកាយវាចាចិត្តទង្វើដែលធ្វើសារទង្វើដែលល្អប្រកបដោយធ្វើហើយពេលនេះធ្វើផលប្រយោជន៍របស់យើងឲ្យមនុស្សទាំងអស់នេះណាក៏ត្រូវការប្រើបានជាសាធារណៈមនុស្សនឹងឯដែលហេតុដែលស្លាប់ទៅក៏កើតជាទេវតាជាផលទេពុទ្ធលោកអត់បានសរសើរទេផលលោកសរសើរហេតុទេធ្វើម៉េចខំកែហេតុឲ្យប្រព្រឹត្តល្អយ៉ាងកែហេតុតាហេតុនឹងប្រព្រឹត្តអាក្រក់ឲ្យស្លាប់ទៅកាន់អបាយទៅនរកកែជួយនរកអត់រួចទេបងយកនរកនោះឲ្យចេញនរកអត់រួចទេត្រូវតែសោយផលកម្មនោះឲ្យអស់ទៅបានរួចបានពុទ្ធលោកកែហេតុអត់បានកែផលទេនេះសូមឲ្យញោមញាតិទាំងឡាយនឹងជ្រាបបងពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធលោកសម្ដែងអំពីហេតុផលញោមញាតិណាដែលជឿហេតុជឿផលគឺអ្នកកាន់ពុទ្ធសាសនាតាមមិនជឿហេតុផលមិនមែនអ្នកកាន់ពុទ្ធសាសនាទេឥឡូវទាញឧទាហរណ៍ក្នុងមុខអីនេះញោមញាតិយកផ្កាចម្ប៉ានេះមកដាក់បូជាទៅទេសនានេះនៅផ្លែក្រូចអានឹងជាផលเลยណាញោមញាតិហេតុគឺដើមបើវាមានដើមផ្កាចម្ប៉ាក៏វាមានផ្កាដែរនេះពុទ្ធលោកសំដែងប្រាប់ហើយបើវាមានដើមក្រូចក៏គ្មានផ្លែក្រូចហ្នឹងដែរចាវេលាហូតដល់មកមនុស្សយើងទៀតក៏មានហេតុផលដែរបើញោមញាតិមានដែរបានគិតឯណាបងយើងទាំងអស់គ្នាដែលជាកូនរបស់លោកឪពុកអ្នកម្ដាយនេះគឺជាផលលោកឪពុកអ្នកម្ដាយជាហេតុបើមិនមានលោកឪពុកអ្នកម្ដាយទេក៏គ្មានយើងដែលជាផលនឹងដែរអានេះពុទ្ធលោកបញ្យល់ចាព្រោះដល់យើងកូននេះជាផលវាត្រឡប់ទៅជាហេតុវិញបងបានចៅយើងជាផលចៅជាផលត្រឡប់ហេតុវិញបានចៅទូតជាផលយកមកវិចេញតនេះហេតុផលវាសម្រាប់លោកឪពុកអ្នកម្ដាយយើងដែលជាហេតុឲ្យកើតមានយើងគាត់ជាផលរបស់ម៉ែឪគាត់ហ្នឹងណាម៉ែឪគាត់ជាផលគាត់ជាផលម៉ែឪជាហេតុម៉ែឪគាត់ជាដូនចតាយើងជាហេតុវាជាដូនចតាយើងនឹងដែលជាហេតុវាជាផលរបស់យាយទួតាទួណាមនុស្សវាចេញតគ្នាមករករយតំណរកតែតំណយើងនឹងជាផលទីប្រមាណទេអានេះសូមឲ្យញោមញាតិជ្រាបចានេះពុទ្ធសាសនាពុទ្ធលោកជ្រាបចាយើងមើលបើយើងកូនកើតពីម៉ែពីឪបើអត់ម៉ែឪធ្វើមិនមានកូនស្មើទៅកើតពីរុំឈើធ្វើមិនទេមកអត់ម៉ែឪតមកនេះអាត្មាសូមជម្រាបចាហើយសម្រាប់យើងញោមញាតិបច្ចុប្បន្ននេះមានសំណាងណាស់បើយើងក្រឡេកមើលទៅពូជពងយើងពីមុនមកពិបាកក្រលហេមឡាហាមណាសក្ខីភាពជាស្ដែងរូបនៅនឹងជញ្ជាំងប្រាសាទបាយ័នគេឆ្លាក់ពីជីវភាពរបស់ប្រជាពលរដ្ឋសម័យសតវត្សទី12 13ហ្នឹងបងខ្ញុំទៅមើលទៅ
miền yên chùm ní miền bò ở tây cô ở tây cậu bay chi xe chi tầm rây ở yên chùm ní thì nói đó về mano chỉ việc bảo mano đà khla có rây khla spie khla tu tùm nu khla có bay con po con bình chi con đây con đã dừng mơ tới đã dừng mặt đừng hai phó chết ta mơ tới bao dừng vô thậtปูนึงปูยืนจะโดนจะตายยืนเนี่ยสิ่งใดอันนั้นบ่ชีวิตก็บ่มโนสัตวัตที่ดับปีดับไปคือร้อนเอาแบบนั้นไอ้บ่เข้าไปยืนชายนะบ่ดอนมโนกิเมียนปัญญาอันนึงปัญญากิเจตชนัยประเด็นมาตำนอมารอโหดดอนมาสัตว์ไทยเมื่อโยมเยียตนามานานเมียนบอลเตกูชีแสงนะอดเตชีตะเยียนย้อนสัตะครึมาเซนอันนั้นก็แก่ชนัยอย่างว่าครบจำนานมาบ้านปปดโลสำแดงฐานเนี่ยเด็กการหนักน้องจะกระเทอบุญจะกระเทอเธอแดนปะเปรตตมุกวิลโดยเชี่ยกอมจ้ะนำตรอสกได้สอบชำระโสสได้ในชีวิตที่มวยคือปะเดรุปฏิสวาสอจะคือละบอดได้มันละอเก็บบานแก่ชนายปะได้เวิร์ดไอละอหายโอเตียห่อโดยเยี่ยนจำนิสัตย์ไทยแม่หน้าตัวชี้เตโกกับไอ้ติแก่ติตัวเครื่องยนต์ออกเล่านอลสัตจักครูหอมจักหอมปีโบราณแล้วสัตย์ไทยกิแก่ชนายปะเลรุกิชนายเอาจักเชื่อเกาสู้จักเบตงสะอาดรอต่างหากยังมาสเปียนฉลองซึ่งฉลองเปรย์ปีมุนสัตย์เชื่อเด็กเอาเมียสเปียนพวงก็ได้เมื่อเดือดธรรมอชนตาก็กระเบื้องการเราตีก็ใส่เชื่อเด็กบอกไอ้บาสเปียนฉลองตันเลสาบยังนกพนมปิงอย่างว่าเป็นมดเนี่ยสเปียนน่าฉลองตุ้งดอดแต่สมัยที่เธอสเปียนฉลองบ้านเปรย์กระดามอันนั้นก็คือปะได้รู้บอกกี่แก่ชนะอ้อยวิ่งเงี้ยสรุปยังเปล่านะโดยสมปวดคอเอาไอ้แดดธรรมาริวกันย่อมธรรมาจะรูปนางประสาทไปยันเชียบบาเมื่อเล่งครูนตะตีก็นับบัดบังเตะก็มาเท่ากับร้อนเอาสู้เลยแต่โยมเนี่ยจะไงถ้ากิปะเดรูกิแก่ชนะอ้อยตัวทีมปวดนะอัดโดยเนี่ยแต่เราโดยยังมันสกโดนตาอย่างบ่รูปมันสัตว์โดนตาพอโยมเนี่ยป้องกันสมัยเกิดกิจวัตรบ้านปนังไอ้ดอกปันตอหมอกิแก่กิชนายจะเด็ดเจ็ดแต่ชื่นเลื่อนกรุกาวิเลียดอนมายังสับไงเนี่ยวิสุทธิกิจวัตรบ้านในซาปัญญานังไอ้เฮ้ยมันเต้นชอบเต้นนโยมแมนปะเดรูบ้านปนังดอนอำนาจต่อไปยังที่มันนั่งกิจวัตรไอ้บ้านปนาที่ยอดดังเต้อันเราปนังเต้เต่าเกียรติเมื่อธรรมาเราติดกระเม้งเตเลโฟนเกปีพนมเป็นหมอสิมเรียนแซ่ที่รถแซ่ตามไปเลยนะธรรมาคอยตัวกัดแซ่เนื้อก็เร่งเตี้ยตรงเนี่ยบ้านอันนั้นเราแค่ปะได้รูปยังเมื่อเตเลโฟนชมยังแซ่ตู้ระสับนะกำลังบาดใดเนี่ยนะการดักกระเป๋าเธอมันดังเตี้ยตรงเนี่ยบ้านมาแผ่นใดเมียนโกเมียนเจ้าเนาอเมริกสระปรังนะก็ใหญ่เนี่ยบ้านเคยรูปเนี่ยตีนั่นก็ชนายประเด็นได้ทราบปัญญานะไอ้โยมนี้อันนี้ไอ้ข้อพิปัญญาแต่นี่ซ้ำไปเยี่ยใช่อันนี้ตีมวยคือรอนเอาขนมปฏิดาซ้ำกูตีปีซัปโปเรโซปะสังเซเวียบานแสบกุ้งหนึ่งสับบรสกาแซบกุมในยังสัตย์ไงนี่สับปะรเมียนชรานาในประสังก็เมียนพในอัครหะก็เมียนเนี่ยได้กิจเจดดังเมียนปัญญาชราเตอกินมันประพฤติเปื่ออัครกิยอลตู้ในสกได้อัครกิชีเวียนโดยจียึงรอดเนาขนมจำน้องปูบริษัทขนมกรมภูมิน้องเมียนบริษัทเนี่ยสับปะรชรายึงบานสับ
អបសិនអ្នកជុំវិញយើងមិនមែនជាសពរស់ជាអសពរស់យើងអត់បានសពទេណាញោមញាអានឹងលក្ខណៈទី2ហើយសពរិសោបសង្សេវៈគឺថាការសែបគប់នឹងសពរស់គឺថាយើងអាចរស់នៅជាមួយនឹងសពរស់ហើយនឹងបានស្ដាប់ពាក្យទូន្មានរបស់ពួកសពរស់ផ្ដល់សេចក្តីសុខសួស្តីដល់យើងនេះទី2ទី3អត្តសមាបនិធិការតម្កល់ខ្លួនឲ្យត្រង់កុំត្រេកត្រោនឲ្យញញែតឲ្យត្រង់សួរថាត្រង់នឹងអីថាត្រង់នឹងហេតុផលតែប្រពន្ធលោកស្រីជឿហេតុជឿផលអត់មានងាករីទេព្រោះជីវិតរបស់យើងសប្តាហ៍រស់នៅដោយសារហេតុផលមានទ្រព្យសម្បត្តិដោយសារហេតុផលអញ្ចឹងសោអញ្ញញាអត្តសមាបនិធិតម្កល់ខ្លួនឲ្យជឿហេតុផលកុំទៅជឿពួកអបិយជំនឿអីសច្ចាំងបងបាត់អីហ្នឹងអានឹងមិនមែនទេអត់មានទេយន់ទៅជឿណាពួកហ្នឹងបានទៅជឿហេតុផលគឺជឿថាយើងត្រូវធ្វើការបានមានទ្រព្យមានសម្បត្តិណាកម្មផលហ្នឹងយកកម្មគឺហេតុណាយ៉ាងនេះគិតមើលមកសម្បត្តិទ្រព្យដែលញោមមានសត្វថ្ងៃមានបានពីណាតាំងពីមេដាបិតារៀបចំផ្សំគុំឲ្យមានគូសកលមកដល់ពេលទៅជាគ្រួសារមួយថ្មីហើយយើងខំធ្វើការទាំងប្តីទាំងប្រពន្ធដួលចុះក្រោកឡើងទីទ្រព្យសម្បត្តិដែលមានគឺកើតពីកម្មហ្នឹងការងារយើងទៅអត់មានកើតពីស្អីទៅត្រូវឲ្យជឿទៅលើការងារឯងទៅអត់មានជឿអីទេណាញោមញាបើទៅជឿឲ្យเขาនោះមិនមែនអ្នកកាន់ពុទ្ធសាសនាទេនេះអត្តសមាបនិធិនោះតម្កល់ខ្លួនឲ្យត្រង់ឲ្យនឹងហេតុផលអត់ងាករីអត់ជឿសច្ចាំងអត់ជឿបារមីអត់ជឿស្អីប្រទេសប្រាសទេថាបិជនឿ